ដើម្បីសហការជាមួយនគរបាលនិងពលរាជអញ្ញាស្វែងរកចាប់ជនល្មើសមកផ្ដន្ទាទោសឲ្យបានឥឡូវនេះតើក្មួយស្នាក់នៅឯណាខ្ញុំស្នាក់នៅក្នុងផ្ទះនៅពេលដែលផោះតាំងទាំងអស់ត្រូវបានប្រមូលសពគ្រប់ចៅក្រមជំនុំជម្រះនិងបើកសវនាការកាត់ក្តីពេលដែលប្អូនត្រូវទៅកាន់តុលាការប្អូនមិនគួរភ័យខ្លាចនោះទេពីព្រោះទីនោះគ្រាន់តែជាកន្លែងមួយដែលមនុស្សទាំងអស់ពាក់ព័ន្ធរឿងក្តីរបស់ប្អូនធ្វើការតែប៉ុណ្ណោះប្អូនអាចជួបមនុស្សដដែលដូចជានគរបាលព្រះរាជអាជ្ញាមេធាវីការពារក្តីរបស់ប្អូនបុគ្គលិកសង្គមកិច្ចនិងចៅក្រមជំនុំជម្រះចៅក្រមជំនុំជម្រះជាអ្នកធ្វើការនៅតុលាការដែលត្រូវបានចាត់តាំងឲ្យធ្វើការជំនុំជម្រះឬកាត់សេចក្តីដោយស្វែងរកភស្តុតាងរកហេតុការណ៍ឲ្យបានច្បាស់លាស់និងគ្មានការសង្ស័យកំណត់អំពីទោសដែលត្រូវដាក់លើជនល្មើសនិងបង្គាប់ឲ្យសងសំណងខូចខាតដល់ជនរងគ្រោះបើរកឃើញថាជនជាប់សង្ស័យមានទោសបើប្អូនជាសាក្សីឲ្យជនរងគ្រោះក្នុងពេលសវនាការជំនុំជម្រះតុលាការនឹងកោះហៅប្អូនឲ្យឡើងមកឆ្លើយបំភ្លឺនៅចំពោះមុខតុលាការចៅក្រមព្រះរាជអាជ្ញានិងមេធាវីនឹងសាកសួរប្អូនជាច្រើនសំណួរម្ដងទៀតហើយប្អូនគួរនិយាយឲ្យច្បាស់ច្បាស់និងឆ្លើយសំណួរទាំងនោះដោយស្មោះត្រង់ប្អូនមិនត្រូវព្យាយាមឆ្លើយសំណួរណាដែលប្អូនមិនយល់នោះទេបើសិនជាប្អូនមិនយល់សំណួរណាមួយប្អូនគួរនិយាយថាខ្ញុំមិនយល់សំណួររបស់លោកស្រីសួរខ្ញុំនោះទេតើលោកស្រីអាចពន្យល់ខ្ញុំបានទេប្រសិនបើប្អូនជាសាក្សីឬជាជនរងគ្រោះដោយសារបទល្មើសចូរចាំថាប្អូនមិនបានធ្វើខុសនោះទេហើយគ្មានអ្នកណាម្នាក់នឹងធ្វើឲ្យប្អូនមានអារម្មណ៍មិនល្អនោះឡើយបុគ្គលិកសង្គមកិច្ចរបស់ប្អូននឹងនៅទីនោះបើប្អូនចាប់ផ្ដើមមានអារម្មណ៍មិនល្អច្របូកច្របល់ឬមិនសប្បាយចិត្តប្អូនគួរស្នើសុំបុគ្គលិកសង្គមកិច្ចរបស់ប្អូនឲ្យជួយគាត់នឹងស្នើសុំឲ្យចៅក្រមបញ្ឈប់ការសាកសួរមួយរយៈដើម្បីឲ្យប្អូនមានឱកាសនិយាយទៅកាន់បុគ្គលិកសង្គមកិច្ចឬឪពុកម្ដាយរបស់ប្អូនម្យ៉ាងទៀតប្អូនត្រូវយល់ថាមេធាវីរបស់ប្អូនក៏នៅទីនោះគាត់នឹងជួយការពារឧត្តមប្រយោជន៍របស់ប្អូននិងមិនឲ្យមានអ្នកណាម្នាក់ធ្វើឲ្យប្អូនមានអារម្មណ៍មិនល្អនៅក្នុងអំឡុងពេលសវនាការជំនុំជម្រះរឿងក្តីនោះដែរប្អូនណាមិនចាំបាច់អង្គុយនៅក្នុងបន្ទប់សវនាការដែលមានជនជាប់ចោតអង្គុយនោះទេដោយសារប្អូនអនុញ្ញាតឲ្យកាន់ចៅក្រមព្រះរាជអាជ្ញានិងមេធាវីដោយប្រើไมក្រូហ្វូននឹងអាចសម្លឹងទៅវីដេអូបានបន្តិចទៀតមានអ្នកជំនួយការបច្ចេកទេសនៅមកពីតុលាការពង្យល់លម្អិតអំពីអ្វីដែលស្រីរតត្រូវធ្វើនៅបង្ហាញប្អូនអំពីរបៀបប្រើไมក្រូហ្វូនឬប្រដាប់បំពងសំឡេងចំណែកអ្នកស្រីដែលជាបុគ្គលិកសង្គមកិច្ចនេះត្រូវបានអនុញ្ញាតឲ្យនៅជាមួយស្រីរតប៉ុន្តែអ្នកស្រីមិនត្រូវនិយាយអ្វីនោះទេក្នុងពេលដែលកំពុងដំណើរការរឿងក្តីប៉ុន្តែបើស្រីរតចាប់ដើមយំឬក៏មិនអាចឆ្លើយនឹងសំណួរបានអ្នកស្រីអាចនិយាយដាក់ไมក្រូហ្វូនស្នើសុំទៅចៅក្រមដើម្បីជួបសម្រាឲ្យនាងបានសម្រួលអារម្មណ៍បានល្អឡើងវិញក្រោយពីប្រធានក្រុមប្រឹក្សាចៅក្រមជំនុំជម្រះបានស្ដាប់ឮសាក្សីនិងបានឃើញផុសតាងទាំងអស់ហើយគាត់នឹងធ្វើសេចក្តីសម្រេចចុងក្រោយអំពីរឿងក្តីនេះដូច្នេះវាសំខាន់ណាស់ដែលប្អូនត្រូវយល់ឲ្យច្បាស់ពីសេចក្តីសម្រេចរបស់តុលាការបើសិនប្អូនជាជនរងគ្រោះដោយសារបទល្មើសហើយប្រធានក្រុមប្រឹក្សាចៅក្រមជំនុំជម្រះសម្រេចដោះលែងជនជាប់ចោតឲ្យរួចខ្លួននោះធ្វើឲ្យប្អូនមិនពេញចិត្តប្អូនមានសិទ្ធិប្តឹងទៅសាលាឧទ្ធរណ៍ជំទាស់នឹងសេចក្តីសម្រេចនោះមានន័យថាប្តឹងទៅតុលាការជាន់ខ្ពស់ដើម្បីឲ្យពិនិត្យរឿងក្តីនេះឡើងវិញចូលប្អូនចំណាយពេលនិយាយជាមួយមេធាវីបុគ្គលិកសង្គមកិច្ចនិងឪពុកម្ដាយរបស់ប្អូនអំពីរឿងនេះប្អូនគ្រប់រូបបើសិនជាប្អូនណារងគ្រោះដោយអំពើខាងលើនេះឬអំពើប្រហាក់ប្រហែលនេះប្អូនមិនគួរលាក់ទុកឥតនិយាយទេប្អូនគួរនិយាយចេញមកដើម្បីឲ្យអាជ្ញាធរមានសមត្ថកិច្ចស៊ើបអង្កេតនិងចាប់ជនល្មើសរាល់សម្លៀកបំពាក់ឬក៏អ្វីដែលពាក់ព័ន្ធនឹងបទល្មើសចូលប្អូនកំបោកទឹកបោះចោលដុតចោលឬកំទេចចោលតាមរូបភាពណាមួយហើយត្រូវរក្សាទុកជាភស្តុតាងឪពុកម្ដាយឬអាណាព្យាបាលគ្រប់រូបប្រសិនបើឃើញឬដឹងឮអំពើខាងលើនេះឬអំពើប្រហាក់ប្រហែលនេះចូលកុំគិតថាជារឿងអាម៉ាស់ដល់គ្រួសារហើយត្រូវរាយការណ៍ឬប្តឹងទៅអាជ្ញាធរមានសមត្ថកិច្ចដើម្បីជួយអន្តរាគមន៍